ប៉ុណ្ណឹងបើមិនផ្អើលប្រទេសជប៉ុនមិនដឹងនិយាយថាម៉េចទៀតទេបងប្អូនជំរើស4អ្នកដំបងត្រៀមទៅលេងទឹកភ្លៀងជុតធំនៅឯប្រទេសជប៉ុននៅក្នុងនោះមានទាំងអ្នកលេងពូថៅដៃពិឃាតធឿនធីរ៉ាផងដែរនេះជាអ្វីដែលបងប្អូនចង់ឃើញស្វាគមន៍ប្រិយមិត្តមកកាន់ page admin កំសង់មុននេះបន្តិចបើយោងទៅតាម page ផ្លូវការរបស់ពិធីករប្រចាំស្ថានីយ៍ទូរទស្សន៍ថោនគឺ MC វុថាបានលើកឡើងថានេះគឺជាបេក្ខភាពកីឡាករ4រូបត្រៀមទៅអង្រួននិងផ្សព្វផ្សាយគុណខ្មែរនៅឯប្រទេសជប៉ុនដោយប្រិយមិត្តបានដឹងហើយថាមួយរយៈនេះទាំងប្រទេសជប៉ុននិងចិនបាទស្ថានីយ៍ទូរទស្សន៍ថោនបានដឹកនាំកីឡាករទៅប្រកួតជាហោហែនិងទទួលបានជោគជ័យជាបន្តបន្ទាប់ដែលកន្លងមកអ្នកដែលទទួលបាននៅជោគជ័យរួមមានបាទមឺនមេឃានិងភក្តីគុណខ្មែរជាដើមដោយឡែកនាព្រឹកនេះបើយោងទៅតាមផេកផ្លូវការរបស់ MC វថាបានបង្ហោះរូបភាពតាក់ទងទៅនឹងបេក្ខភាពកីឡាករជើងខ្លាំងកំពូល4រូបដែលក្នុងនោះសុទ្ធសឹងតែជាស៊ុបស្តាររបស់គុណខ្មែរហើយបងប្អូនដោយនៅក្នុងនោះជម្រើសបាទទី1ទី2ទី3ទី4មានដូចជាឈុតស្រីវ៉ាន់ថងបាទអ្នកលេងបថៅដៃពិឃាតធឿនធីរ៉ាបាទអ្នកលេងចង្គង់បាទមុតស្រួចអេអាមរិនពូថងនិងក្របីព្រៃគុណខ្មែរពេជ្រសម្បត្តិបងប្អូនហើយបាទនិយាយអំពី poster នៃការប្រកួតនោះគឺចេញបាន3គូហើយបងប្អូនចេញបាន3គូហើយបាទនៅសល់គូចុងក្រោយគឺគូធឿនធីរ៉ាអត់ទាន់ដឹងថាប៉ះអ្នកណាទេអត់ដឹងថាប៉ះអ្នកណាទេអញ្ចឹងកំពុងតែអត់មើលទាំងអស់គ្នាដោយឡែក3គូដំបងនេះគឺកីឡាករខ្មែរបាទជួបអ្នកណាខ្ញុំនឹងរៀបរាប់ជូនបងប្អូនដូចតទៅនេះគឺជា poster ដែលបង្ហោះបាទចេញបែកធ្លីពីខាងប្រទេសជប៉ុនហើយនៅខាងថោនដូចជាអត់ទាន់បង្ហោះទេ poster នេះបងប្អូនណាប្រហែលជាអាចចាំសរុបឬក៏យ៉ាងណាយើងចាំមើលជាក់ស្ដែងទាំងអស់គ្នាដោយឡែក poster 3គូដំបងចេញមកហើយមានគូឈុតស្រីវ៉ាន់ថងបាទប៉ះដៃគូចាស់បាទទីម៉ូនេះធ្លាប់មកដំបងនេះគឺឈ្នះរតនសុធីហើយក៏ចាញ់បាទសម្បត្តិរីឯដៃគូអេអាមរីនេះគឺខ្ញុំចាំបាទអត់ដែលមកខ្មែរទេបងប្អូនហើយគេបាននិយាយថាគេនឹងយកឈ្នះអេអាមរិនដើម្បីបង្ហាញថាប្រដាល់ថៃគេលេខ1រីឯដៃគូពេញសម្បត្តិខាងលើហ្នឹងក៏អត់ដូចជាអត់ដែលមកដូចគ្នាបងប្អូននេះគឺជាអ្វីដែលខ្ញុំចាំណាតែបើបងប្អូនចាំជាងខ្ញុំបងប្អូនដឹងជាងខ្ញុំបងប្អូនជួយខមមិនមកថាតើ3រូបនេះបាទក្រៅពីដៃគូឈុតសេរីវ៉ាន់ថងបាទអ្នកទាំងពីរផ្សេងទៀតធ្លាប់ជួបខ្មែរអត់តែខ្ញុំចាំគឺហើយខ្ញុំឆែកមើលដែរដូចជាអត់ដែលមកទេបងប្អូនអត់ដែលមកទេអញ្ចឹងដៃគូរបស់កីឡាករខ្មែរយើងទាំង3រូបបាទចេញមកនេះគឺជប៉ុន2រូបហើយនឹងថៃ1រូបបាទហើយជប៉ុន1រូបនឹងបងប្អូនដឹងហើយបាទទីម៉ូនេះគឺគាត់ធ្លាប់មកខ្មែរយើងមានចាញ់មានឈ្នះហើយប្រកួតចុងក្រោយរបស់គាត់ថ្មីថ្មីដូចជា2សប្តាហ៍មុនគាត់ទើបតែទទួលបាននៅខ្សែក្រវ៉ាត់នៅខ្សែបាទរីឯដៃគូធឿនធីរ៉ាអត់ទាន់ដឹងថាប៉ះអ្នកណាទេបងប្អូនអើយហើយបើតាមខ្ញុំធ្លាប់បានសម្ភាសន៍ធឿនធីរ៉ាគឺគាត់ចេញទៅក្រៅប្រទេស2ប្រកួតបងប្អូនបាទកាលហ្នឹងគាត់អត់ទាន់ប្រហែលថាប្រទេសណាទេតែឥឡូវនេះយើងចាញ់ហើយបាទចាញ់ហើយគឺទី1ជប៉ុនទី2បាទបើតាមខ្ញុំដឹងលៀងគឺនៅសហរដ្ឋអាមេរិកបាទអញ្ចឹងយើងចាំមើលបងប្អូនណាបងប្អូននេះគ្រាន់តែជាព័ត៌មានបដោះអាសន្នទេដែលថានឹងទៅប្រកួតនៅសហរដ្ឋអាមេរិកប៉ុន្តែព័ត៌មានច្បាស់តាមរយៈបង MC វថាបងប្អូនដឹងហើយបាទព័ត៌មានរបស់គាត់គឺកីឡាករនៅក្នុងការយកទៅនេះគឺតាមរយៈថោនអញ្ចឹងគឺគាត់ដឹងច្បាស់តាបងប្អូនយើងបាទ3នាក់នេះមិនដែរបាទហើយខ្ញុំសូមភ្ជាប់បាទនៅអត្ថបទបន្តិចចុងក្រោយបន្ទាប់ពីឃើញអញ្ចឹងហើយបងប្អូនថាចង់ដាក់អ្នកផ្សេងគីឡូ6ដូចជាឌីម៉ាអញ្ចឹងទៅចង់ជម្រាបបងប្អូនថាកីឡាករបច្ចុប្បន្នគាត់អាចទៅតាមរយៈស្ថានីយ៍បាទអញ្ចឹងបងប្អូនដឹងហើយថាអ្នកណាវៃប៉ុណ្ណាភាគច្រើនទៅតាមនឹងអញ្ចឹងណាបាទខ្ញុំមិនបាច់ចាំនិយាយអីឲ្យវែងជាងនេះទេបាទបងប្អូនកាត់យល់ខ្លួនឯងអញ្ចឹងបើចង់ឲ្យឌីម៉ាទៅអាចគាត់ទៅតាមរយៈមួយផ្នែកទៀតបងប្អូនខ្ញុំអេដមីនកំសោមានតែប៉ុណ្្នឹងទេគ្រាន់តែឃើញ poster មកសប្បាយចិត្តណាបងប្អូនបាទហ
ើយលទ្ធផលយ៉ាងណានោះយើងចាំមើលជាក់ស្ដែងទាំងអស់គ្នាអញ្ចឹងបើមិនមានការប្រែប្រួលអីទេគឺនឹងប្រកួតនៅថ្ងៃទី4ខែ8 2024បងប្អូនពោលគឺនៅដូចជាមួយខែតិចតួចបាទមួយខែតិចតួចបាទសូមជម្រាបលាបងប្អូនត្រឹមតែប៉ុណ្្នេះសិន។